ក្តាមនៅក្នុងរុនងាប់ព្រោះកង្កែបដែលរស់នៅឯក្នុងរុនជាមួយកង្កែបយំឮមិនគិតមិនព្រួយក្តាមងាប់ជាមួយដោយឥតអំពើនិយាយរឿងកែបឲ្យក្តាមមនុស្សអញ្ចឹងដែរមានមនុស្សខ្លះជាមនុស្សក្តាមមានមនុស្សខ្លះមនុស្សកែបមែនទេញោមបើមនុស្សកង្កែបមនុស្សស្រួលពឹងតែគេហើយបើមនុស្សក្តាមងាប់ដោយសារតែរឿងកែបហ្នឹងឯងនៅសុកសុកនាំរឿងមកដល់យើងឃើញទេញោមញោមអើយសុខសប្បាយដែរមនុស្សមានប្រភេទអញ្ចឹងញោមហើយឥឡូវថ្មែងលើកកង្កែបឲ្យក្តាមមកឲ្យស្ដាប់សិនក្តាមគ្នាខំកាយរុនណាស់តម្រមនឹងបានកន្លែងជ្រកញោមធ្លាប់នៅស្រុកខ្មែរកាលពីមុនញោមធ្លាប់ដើរខ្វាក្តាមកាលណាឃើញអាចដីមកមាត់រុនបានន័យថាហ្នឹងវានៅក្នុងហ្នឹងហើយមែនទេញោមណោះអញ្ចឹងវាខំមកថ្ងៃមួយថ្ងៃអាអិចវានោះពូកាយមកដាក់ក្រៅកាយមកដាក់ក្រៅកង្កែបអត់ខំទេឃើញរុនណាស្អាតវាទៅសុំគេនៅសុំក្តាមនៅមិនចឹងឯងញោមឃើញក្តាមធ្វើសំបុកធ្វើរុនហើយសុំនៅក្តាមក៏មិនទៅកំណាញ់ទេត្បិតថាខំធ្វើមែនតែមិនកំណាញ់ក៏ឲ្យកង្កែបនៅតែប្រាប់កង្កែបថាបើមិននៅជាមួយយើងកុំនាំទុកដល់យើងណែឯងមិននៅស្រួលខ្ញុំធ្វើកន្លែងឲ្យអស់ហើយមកតែនៅឲ្យស្រួលទៅកង្កែបថាខ្ញុំមិននាំទុកឲ្យបងក្តាមអីទេបងអើយធានាចុះប៉ុន្តែផ្ដាំបើសិនជាចង់យំអីកុំទៅយំក្នុងហ្នឹងប្រយ័ត្នងាប់ខ្ញុំទៅយំយំឲ្យឆ្ងាយបើតែចង់យំព្រោះក្តាមឯងនេះបើកែបឯងនេះមាត់លឺលឺណាឲ្យតែធ្លាក់ភ្លៀងម្ដងដល់ឡូឡាយំអីស្គាល់កែបទេស្គាល់ក្តាមទេកាក្តាហ្នឹងគេប្រើក្តាមទេតើមែនទេញោមឈ្មោះកាកដាហ្នឹងក្តាមតាហើយជួនជួនហ្នឹងជួនរាំងជួនភ្លៀងជួនត្រូវជួនខុសជួនជាចៃដនជួបតន់ទៀវស្រីជួនហូតអញ្ចឹងជួនកាកដាហ្នឹងគឺក្តាមហ្នឹងឯងញោមតែក្តាមវាក្តាមលយដែរហ្នឹងអញ្ចឹងក្តាមហ្នឹងវាប្រឹងណាស់ដើម្បីអីដើម្បីខ្លួនវាស្រាប់តែកង្កែបនេះដល់ទៅពេលភ្លៀងធ្លាក់វាឡើងមកមាត់រុនហើយវាយំយំហ่ะវាស្រែកមនុស្សលឺកង្កែបយំទៅហើយអ្នករងកង្កែបហ៎ញោមបើនៅកាលពីមុនគេប្រចាំងពិលស្វាច់ដាក់ទៅពេលយប់ហ៎ញោមនោះគឺនៅប្រឡើងអាភ្នែកគេហ្នឹងឌឺភ្លើងពិលហ៎គេចង់ខ្លាំងជាមួយពិលគេប្រចាំងភ្នែកគេមកដាក់ពិលវិញហើយមនុស្សចូលទៅដល់គៀកវារត់ចូលក្នុងរុនចូលក្នុងរុននោះចាប់ដើមយកកង្វាមកខ្វាបានទាំងក្តាមហើយបានទាំងកង្កែបហើយសួរក្តាមវាលោឡាទេថាអត់នៅសុកសុកងាប់ដោយសារកង្កែបហ្នឹងឯងមនុស្សវាមានប្រភេទមនុស្សអញ្ចឹងមែនទេញោមអត់ដឹងរឿងសោះសែបគប់បានតែ2ថ្ងៃគេជេរដល់ឯងដែរហើយនិយាយពីក្នុង Facebook រាល់ថ្ងៃនេះបើកន្លែងណាឮទៅជេរកន្លែងណាឮទៅជេរមិនដឹងជារឿងអីញោមអាស្មាចេះតែឆ្ងល់ជាពិសេសរឿងប៉នេះហើយប៉នោះមិនដឹងអាម៉េចជេរតែគ្នាហើយចូលញោមម៉ាយញោមមនុស្សដូចគ្នាហើយចេះជេរគ្នាអញ្ចឹងងប់ឥឡូវបើទៅបាត់ពាក្យអសុរោះនោះវាបាត់ពាក្យអបុរោះទៅជាពាក្យអសុរោះជេរអានេះជេរអានោះច
ឹងដល់ទេសនាជេរដែរហ្មងអញ្ចឹងហ្នឹងយើងយកចំណុចនេះយកមកវិភាគហើយយើងបញ្ញាយើងយកមកពិចារណាឲ្យបង្កើតនៅភាពរីករាយសម្រាប់យើងនិងសម្រាប់អ្នកដទៃកុំសែបគប់គេនាំចង្រៃឲ្យគេខ្មែរលើករឿងប្រែតមួយឲ្យញោមស្ដាប់ព្រោះរដូវប្រែតទេសវិប្រែតហ្មងតើប្រែតហ្នឹងឈ្មោះសត្តបត្តខានិកៈឈ្មោះអញ្ចឹងឈ្មោះវែងសត្តបត្តខានិកៈនៅក្នុងបត្រៃបៃដកសត្តនបៃដកបៃដកលេខ56ទំព័រទី8ញោមឈ្មោះប្រែតអញ្ចឹងហេតុអីបានទៅប្រែតញោមអើយហេតុអីបានទៅប្រែតអីចុះណាដឹងលោកឯងទេដំបងឡើយគាត់រឿងនេះកើតនៅទឹកដីក្រុងសាវត្ថីពុទ្ធជាអង្គម្ចាស់គង់នៅវត្តចេតពុននាងហ្នឹងគាត់បានប្តីគាត់ស្រឡាញ់គ្នាដូចថារៀងសម្រស់គាត់រៀងស្អាតកាលនៅមនុស្សមិនទាន់ទៅប្រែតទេណាញោមស្អាតណាស់អោះចាស្អាតប៉ុណ្ដឹងមុខអមិចបើដល់ស្អាតបើស្អាតណាស់ក្រោយមកគាត់បានស្វាមីគាត់ស្រឡាញ់គាត់ជាប្តីជាប្រពន្ធចាប់ដៃគ្នាកសាងអនាគតជាមួយគ្នាដំបូងស្លូតទេញោមកាលមិនទាន់មានកូនស្លូតទេក្រោយមកគាត់បានបុត្រគាត់2នាក់ហើយដល់វាអានកូនកាយត្មងខ្ញុំកាយដាក់ប្តីកាលមិនទាន់មានកូនស្លូតទេដែលគិតថាបើឯងអាមុងអាម៉ាំងប្រកាសជាគេទៅចោលចាំមើលឲ្យតែមានឈាមជាប់ជាមួយប្តីប្តីឯងដឹងអាកូនដែរនេះអញ្ចឹងឯងញោមអើយប៉ិនញោមនៅនេះគ្មានទេគ្មានតែកាយដល់ស្នាក់ហ្នឹងឯងមែនទេញោមណាមើលតែមុខក៏ដឹងថាស្លូតទៅទាំងអស់ណាញោមណាតែស្លូដឹងដែរទេអាត្មាឃើញមុខស្លូប៉ិនឯគាត់នោះតើលមានកូនជាមួយប្តីបានកូន2នាក់កាយទេហ្មងធ្វើអីក៏មិនត្រូវធ្វើអីក៏មិនត្រូវដែលអានដែរទោះ3មាត់លូឡាប៉ុណ្ណាក៏ប្តីមិនលែងគាត់ដែរព្រោះអីកូនគាត់នៅនេះ2នាក់សាច់ឈាមថ្ងៃនេះញោមកាយអញ្ចឹងជេរព្រឹកជេររងាជេរព្រឹកជេរលងានោះត្រង់បានទៅស្រីមួយទៀតបាទអញនោះអញ្ចឹងប្រយ័ត្នដែរណាញោមណាញោមណោថ្មមិនកាន់ជើងញោមប្រុសគាត់ថាយើងប្រុសដែរបាទគាត់ថាជួយប្រាប់ជាតំណែងនេះរឿងនេះនៅក្នុងបៃដកលេខ56មិនមែនរឿងប្រឌិតគឺជារឿងដែលពុទ្ធជាអម្ចាស់ព្រះអង្គសម្ដែងតលកាចអញ្ចឹងណាក្រោយមកក្រោយមកក៏នោះនឹកឃើញដល់កាចអញ្ចឹងបើដូចត្រាំបានក៏មានប្រពន្ធចង់មួយទៀតទៅណែដល់ឡាបានមួយទៀតនេះក៏ខ្លងក្នុងចិត្តយើងធ្លាប់កាចនោះវាដូចក្តៅជាងមុនណាញោមអញ្ចឹងក៏រអបាយកលគិតថានាងហ្នឹងក៏មិនទាន់អស់ចាដោយយើងដែរយើងគឺមានសាច់ឈាមជាប់ជាមួយក្រោយមកមានបុតនាងចង់មានបុតក៏នៅទៅរកគ្រូឆ្នាំប៉កែដល់រកគ្រូឆ្នាំប៉កែមកដាក់ឲ្យនាងចង់នោះផឹកដើម្បីឲ្យកូនហ្នឹងវាងាប់ញោមឲ្យកូនហ្នឹងងាប់ប្រាប់ថាប្អូនចឹងណាញោមឆ្នាំហ្នឹងខ្ញុំនេះកូន2នាក់ឯង
ខ្ញុំផឹកតែឆ្នាំហ្នឹងគឺថាវាសាច់ឈាមវាល្អប្រាជ្ញាវាឆ្លាតឆ្លៀសវៃហើយឥឡូវហ្នឹងឆ្នាំហ្នឹងផឹកទៅកូនហ្នឹងគឺល្អឆ្លាតដូចកូនខ្ញុំអញ្ចឹងណោះផឹកទៅកូននោះបាត់ងាប់បាត់និយាយអូចំតែធ្លាក់បាត់ធ្លាក់អញ្ចឹងល្មមមែនទេញោមណោះបើធ្លាក់បាត់សាក្រោយទៀតធ្វើរបៀបហ្នឹងទៀតតែធ្វើរបៀបហ្នឹងទៀតទៅទៀតបានញាតបោះនាងចុងនោះដឹងអញ្ចឹងនាំគ្នាលើកគ្នាមកហើយក៏សម្លុតនាងដើមនាងដើមក៏ស្បត់ខ្ញុំអត់ទេខ្ញុំអត់ទេខ្ញុំគ្មានកំណត់អញ្ចឹងទេចាខ្ញុំគ្មានកំណត់អញ្ចឹងទេចាបើសិនជាខ្ញុំមានកំណត់អាក្រក់អញ្ចឹងមែនសូមឲ្យខ្ញុំនេះងាប់ទៅតើកើតជាប្រែតនេះស្បត់ទៀតអានឹងហៅសម្បត្តិស្បត់អើបើសិនជាខ្ញុំអញ្ចឹងមែនសុំឲ្យខ្ញុំងាប់ទៅតកើតជាប្រែតហើយឲ្យខ្ញុំមានកូនខ្ញុំស៊ីកូនខ្ញុំរហូតក៏ថាអញ្ចឹងដើម្បីចង់ឲ្យគេជឿណាញោមខ្ញុំមនុស្សស្មោះត្រង់ហើយបើខ្ញុំមនុស្សកាចមែនខ្ញុំមនុស្សអាក្រក់មែនមិនមែនខ្ញុំរីករាយជាមួយនាងនឹងដើមចង់អីទេមិនមែនទេតែខ្ញុំអត់បានធ្វើអញ្ចឹងទេបើសិនជាខ្ញុំធ្វើអញ្ចឹងមែនសូមឲ្យខ្ញុំងាប់ទៅកើតជាប្រែតហើយឲ្យមានកូនស៊ីតកូនហ្នឹងហើយឲ្យរូបខ្ញុំវាអាក្រក់មុខខ្ញុំវាអាក្រក់អញ្ចឹងឯងយកទី1កំណត់អាក្រក់ទី2កុហកហើយស្បាត់ថាឯងហ្នឹងវាក្រាន់ទៀតអញ្ចឹងបានចាស់ចាស់ថាការស្បត់នឹងតលច្រកប៉ិនមិនមែនតលច្រកឯងដល់តែពេលហើយវាតាមមាត់ដែរតែញោមក្រោយមកនាងនឹងស្លាប់ទៅស្លាប់ទៅទៅកើតជាប្រែតឈ្មោះសត្តបត្តខានិកប្រែតបើនេះតែប្រែតស៊ីតកូនឯងឯងហើយកូនរបស់ប្រែតហ្នឹងព្រឹកកើត7នាក់ល្ងាចកើត7នាក់ញោមប្រែតហ្នឹងឯងញោមកើតកូនព្រឹក7ល្ងាច7ព្រឹក7ល្ងាច7កើតពេលណាស៊ីពេលណាអត់ຕົកទេព្រោះហេវពេលខ្ញុំដឹងបានហើយស៊ីស៊ីកូនខ្លួនឯងញោមញោមអើយអស់ចាណាញោមណោះអូអស់ចាចង់ដែរចង់ទៅជាប្រែតដែរសុបាយណាញោមមាន Facebook លេងប្រែតដល់ទៅអញ្ចឹងទុកបេតនីរុយតាមរោមរហូតញោមតាមស៊ីតាមចោះខ្លួននឹងវាស្អុយពេលណាអត់អាហារឃ្លានអាហារកូនកើតពេលព្រឹក7អ្នកស៊ីខ្ទេចល្ងាចកើតទៀតស៊ីកូននឹងទៀតអញ្ចឹងបានន័យថាសេចក្តីទុកនៅតែមានហើយក្តៅតាំងពីចុងជើងរហូតដល់ចុងសក់សេចក្តីទុកនឹងកើតមានរហូតថ្ងៃមួយមិនដឹងបានណាជួយឃើញប្រទេរៈ2ព្រះអង្គលោកចេញព្រះវស្សាលោកនិមន្តទៅវត្តជេតពុនកាត់តាមផ្លូវហ្នឹងក៏បង្ហាញខ្លួនឲ្យភិក្ខុ2អង្គហ្នឹងឃើញដើម្បីឲ្យជួយណាញោមឲ្យជួយរកអាហារក្រៃបានអាហារពីលោកខ្លះឲ្យជួយរំដោះខ្លួនឯងឲ្យរួចពីអត្តភាពជាប្រែតហ្នឹងបង្ហាញខ្លួនភិក្ខុនោះសួរឯងជាស្អីក្លិនក៏ស្អុយហើយរូបរាងកាយឲ្យសិតតែកមោសិតតែលមោះហើយរុយរោមពេញតែណៃជាស្អីក៏ដូចខុសគេបាននាងនឹងថាខ្ញុំកណាជាប្រែតនឹងសំណាងហើយដែលពិខុក2អង្គនឹងឃើញបើប៉ាឡោឃើញអត់នៅញ៉ៃជាមួយទេណាញោមណោះ
តើអើយទោះជឺជាកេះក៏រត់លឿនដែរមែនទេញោមហ្នឹងហើយដល់ទៅរៀបរាប់ប្រាប់អញ្ចឹងបានសួរថាប្រែតអញ្ចឹងហេតុអីជានាងកម្មអីបានទៅជាអញ្ចឹងបាននាងសត្តពតតខានិកៈហ្នឹងគាត់ប្រាប់ទៅលោកម្ចាស់ដោយសារកម្ម2យ៉ាងទី1អាក្រក់ពេកសម្រាប់កូនគេឃើញទេញោមទី2អាក្រក់ហើយមិនទទួលខ្លួនណាអាក្រក់ថែមទាំងស្បត់នៅមុខគេទៀតអញ្ចឹង2យ៉ាងហ្នឹងលោកម្ចាស់ខ្ញុំកណាដឹងខ្លួនឯងខុសប្រសិនណាបើរួចអត្តភាពជាប្រែតនេះទៅកាន់ជាមនុស្សឈប់ធ្វើអំពើអាក្រក់អញ្ចឹងទៀតហើយជីវិតមនុស្សថ្លៃណាស់លោកម្ចាស់ឥឡូវបានមកជាប្រែតប្រសិនណាបើទៅជាមនុស្សខ្ញុំកណាលែងធ្វើអំពើអាក្រក់ទៀតហើយអាត្មាបើកវងកញ្ចក់កន្លែងហ្នឹងហើយយើងនិយាយរឿងយើងសិនញោមអើយម៉ោងជា11ហ្នឹងមែនទេកុំអាអញ្ចឹងនិយាយរឿងយើងបន្តិចសិនណាញោមណាឥឡូវសួរថាចាំឲ្យទៅជាប្រែតហើយចាំបសារភាពមកបានមកជាមនុស្សខ្ញុំនឹងធ្វើបន់តើចាំដល់ពេលហ្នឹងឬក៏យើងការពារឲ្យហើយការពារឲ្យហើយមែនទេញោមណាក៏មកដេញដល់ទៅជាប្រែតឯងបាននឹកឃើញថាបើសិនជារួចខ្លួនជាប្រែតទៅខ្ញុំទៅជាមនុស្សចាំមើលខ្ញុំសុំតសិលខ្ញុំធ្វើតទៀនខ្ញុំស្ដាប់តលោកទេខ្ញុំគោរពពុទ្ធសាសនាកំឲ្យមកប្រែតទៀតហើយឥឡូវហ្នឹងនៅប្រែតហើយនិយាយអញ្ចឹងហើយអាការនៅមនុស្សអត់ដែរថាអញ្ចឹងទៅវត្តទេអ្នកអូចុះវត្តហ្នឹងឲ្យខ្ញុំនៅណាហេតើស្ដាប់លោកទេហីហើយចុះលោកទេហ្នឹងអាម៉េចអូស្ដាប់ទៅបានទៅពីត្មោះហីម៉េចអាហ្នឹងពេលខ្លះឌឺគេទៀតណាញោមអាហ្នឹងតែពេលនៅមនុស្សអត់មាននឹកឃើញថាអញបានមកមនុស្សហើយអញមិនត្រូវណាធ្វើខ្លួនឯងឲ្យទៅជាប្រែតឡើយឲ្យទៅជាកលែងថោកទាបឡើយញោមមើលសម្បត្តិមនុស្សញោមពុទ្ធជាអង្គម្ចាស់ព្រះអង្គត្រាស់សម្ដែងថាកិច្ចឆោមនុស្សសបដិលិភោបានកើតជាមនុស្សគឺមានលិភធំត្មងហើយកម្រនឹងបានកើតជាមនុស្សសំបីតែពុទ្ធជាអង្គម្ចាស់បានត្រាស់ដឹងជាពុទ្ធក៏កំណើតជាមនុស្សដែរមែនទេញោមដងមើលព្រះអរហន្តទាំងអស់ដែលស្មាតធ្លាប់ទេពេលណាដែលលោកបានជាព្រះអរហន្តជាអរិយបុគ្គលមិនមែនទៅទេវតាទេសុទ្ធតែមកបំពេញបុណ្យដល់មនុស្សមែនទេញោមដងឥឡូវដូចយកមិញស្មាតទេរឿងព្រះនរោត្តមអញ្ចឹងព្រះនរោត្តមទោះបីយ៉ាងម៉េចក៏ត្រូវមកបំពេញបុណ្យជាមនុស្សហើយទៅទេវតាវិញទៅទេវតាមនុស្សទេវតាអស់បុណ្យមកមនុស្សមនុស្សបំពេញបុណ្យទៀតទៅទេវតាវិញហើយកំណើតជាមនុស្សថ្លៃប៉ុណ្ណឹងហើយយើងថាអូគោរពលោកអូថ្វាយអង្គមលោកអូសិលអូបុណ្យចាំមើលអ្នកធ្វើសិលធ្វើបុណ្យទាំងអស់ហ្នឹងវាក្រាន់ជាងខ្ញុំរស់ស៊ីណាស់ទៅចាំមើលមើលអ្នកខ្លះឃើញគេទៅវត្តអញ្ចឹងសើចចំអកអូធ្វើឯងនឹងណាស់ក្រាន់ណាអាកូនអាចៅគិតចំគ្នាឲ្យគ្នាស៊ីស្រួលគិតទៅអំពាក់អំប៉នលោកអស់ហ្នឹងស៊ីឆ្អែតមិនដែរជួយធ្វើការយើងផងអញ្ចឹងឯងខ្ញុំហើយអ្នកខ្លះទៅទៀតទៅឃើញថាមិនមែនត្រឹមមកប៉ុណ្ណឹងបង្កើតនៅចំណុចខ្លះជេរគ្នាទៅវិញទៅមកឥឡូវហ្នឹងពងឃើញតាម Facebook ពងឆ្លោះគ្នារឿងបោះបាយបិណ្ឌបោះអំបោះខាតខាតចំណេញមិនចំណេញហ្នឹងអោញោមហើយកន្តោអស់ចាម្លេះមែនទេញោមណោះថ្លឹងថ្លែងរឿងបោះបាយបិណ្ឌគេគេបោកអញ្ចឹងញោមចាំស្ដាប់ស្រុកខ្មែរយើងវត្តជាង4000វត្តក្នុងមួយវត្តបោះបាយបិណ្ឌអញ្ចឹងគេគិតណា
គ្រាន់តែចំណាយចោលគ្រាន់តែបាយបិណ្ឌក្នុងវត្តមួយចំណាយចោលគេគិតជាទឹកប្រាក់ឃើញប្រមាណ100,000 ដុល្លារនោះយុច្រើនច្រើនមែនយោហើយដល់គេបូក 4,000 វត្តឃើញចំណាយយកបាយយកទៅចោលនោះអស់ប្រមាណ100,000 ដុល្លារទៀតអូសំបើម៉ាស់ញោមគិតទៅគិតសេដ្ឋកិច្ចនឹងគឺថាគិតតាំងប្រែកឡើងទៅញោមវិញធម្មតាទេអ្នកវិភាគគឺថាសុំសរសើរញោមណាញោមណោះហេបើបានគិតតាំងប្រែកចឹងទៅបែបមិនក្រទេយើងម្នាក់ម្នាក់ហើយថ្មច្រើនតែប្រៀបធៀបថារឿងចំណុចនេះវាខាតមែនខាតថ្មជឿថាខាតតែកុំឲ្យចំណាយអារបៀបថាខ្លែឈើក៏ដាក់បាយក៏ដាក់ស្អីស្អីក៏ដាក់លេងមួយចានប៉ុណ្ណឹងឯងហើយមើលទៅតំណងឆ្ងាញ់ដែរស្រាប់យកទៅចោលថ្មថានឹងវាខាតបើចង់បោះធ្វើបន្តិចបានដែរពូទុយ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 ទៅឲ្យដាក់ទៅឲ្យកាត់តុងកាត់ឲ្យស្អាតមកកុំឲ្យវាច្រើនពេកតែវាមិនមែនដល់ថ្នាក់ខាតដល់ម្លឹងទេប្រពៃណីវប្បធម៌ជួយរក្សាទៅមែនទេញោមណោះរក្សាទៅរឿងមានប្រយោជន៍មានប្រយោជន៍បើថាគិតជាខាតម្លឹងដោយថ្មធ្លាប់និយាយថាក្នុងមួយថ្ងៃទៅរំទៅច្រៀងទៅស៊ីទៅផឹកចំណាយក្នុងមួយអ្នកអស់ប្រមាណបើយើងគិតពីសេដ្ឋកិច្ចរហូតដល់ប្រែតឡើងទៅយើងគិតតែនេះសិនតើអាចោលឲ្យប្រែតហើយនឹងអាចោលអត់ប្រយោជន៍រាល់ថ្ងៃហ្នឹងរំច្រៀងសបាយកាក់ក្អាយស៊ីផឹកចំណាយស្អីស្អីហ្នឹងតើអស់ប្រមាណក្នុងមួយអ្នកយើងមិនមែននិយាយ4000វត្តទេយើងនិយាយមួយអ្នកអស់ប្រមាណហើយយើងមិននិយាយមនុស្សចំពោះបុគ្គលណាមួយប្រុសក៏ដោយស្រីក៏ដោយសប្តាហ៍នេះបើនិយាយពីរឿងអត់ប្រយោជន៍ហ្នឹងអស់លុយច្រើនណាស់មែនទេញោមណោះអាមិននិយាយស្រុកនេះអានិយាយស្រុកយើងកុំមើលមុខអានោះមែនទេញោមណោះអានិយាយស្រុកយើងកុំមើលមុខប៉ាឡៅអត់ដឹងរឿងទេបើយើងនិយាយថាស្រុកយើងពេលខ្លះចំណាយអារឿងផឹកស៊ីក៏វាច្រើនចំណាយអារឿងនិយាយទៅដូចថាអត់ប្រយោជន៍វាអត់មានចំណេញអីសោះហើយគ្រោះថ្នាក់ទៀតក៏ច្រើនដែរចំណាយលុយណាញោមហេតុអីមកទាស់រឿងបាយបិណ្ឌមួយចានប៉ុណ្ណឹងខាតលុយម្លឹងហើយ5 10ថ្ងៃហើយពេលខ្លះបោះអត់គ្រប់វត្តហ្នឹងមែនទេញោមណោះតែឆ្លោះអីរឿងអញ្ចឹងនោះហើយមុនរៀបចំប្រែតមុនរៀបចំឲ្យប្រែតយើងមិនមែនភ្លេចម៉ែឪយើងឯណាមែនទេញោមមែនទេហ្នឹងហើយហើយនិយាយរឿងប្រសងទៀតយើងមិនដែរភ្លេចឯណាបោះឲ្យប្រែតតែនៅប្រគេនទាំងហានប្រសងឧទ្ទិសដល់អ្នកស្លាប់ទៅដែរអញ្ចឹងបើចំណុចហ្នឹងកុំឆ្លោះគ្នាអីរឿងហ្នឹងនោះប្រពៃណីវប្បធម៌មានធ្វើទៅតែកុំឲ្យមានផ្លែឈើកុំឲ្យមានអាហារក្នុងចានយកចោលច្រើនពេកពូតបាយតណើបលេងល្ងតិចតិចទៅហើយកាត់តុង2 3តុងមកដោតលើហ្នឹងទៅហើយដោតដុតទៀតនោះហើយដើរដាក់ទៅហើយទៅហើយហើយកុំទៅឆ្លោះគ្នារឿងអញ្ចឹងសោះញោមទៅចំណែនដល់ប្រែតទៀតណាញោមណោះវាមិនសមអាកាលនៅមនុស្សចំណែនឯងឆ្អែតទៅឯងទៅប្រែតមកចំណែនឯងទៀតអូអាទៅប្រែតអោយសុកមិនបានអាហ្នឹងបើសិនប្រែតឬប្រែតថាឲ្យយើងទេមែនទេញោមណោះណាញោមណោះមានរឿងច្រើនណាស់ប៉ុន្តែវាម៉ោងវាតិចនោះវាដល់នោះប្រហែលនាទីទេនោះរឿងមកក៏គោកស្ដាយចង់ទេរណានឯអត់ម៉ោងឆានហ្មងព្រោះតោះអត់អាត្មាមិនមែនអត់ញោមចឹងបានអាត្មាលើកចំណុចនេះប្រែតគេរៀបរាប់ប្រាប់ណារៀបរាប់ប្រាប់អញ្ចឹងបើបានជាមនុស្សខ្ញុំកណា
សុំធ្វើបន់ហើយលៀងលៀងវាចាស់បាបនេះពិបាកណាស់លោកម្ចាស់ហើយក្តៅខ្លោចផ្សាវេទនាកើតកូនព្រឹក7អ្នកល្ងាច7អ្នកកើតពេលណាស៊ីពេលហ្នឹងចុកចាប់វេទនាហើយយើងលែងកើតកូនតែមួយសោះវេទនាមែនទេញោមណោះកម្មណាញោមកម្មកូន7ញោមគិតមកកើតហើយវេទនាហើយស៊ីទៀតកើតវេទនាស៊ីទៀតព្រឹកកើត7ល្ងាចកើត7យើងគិតហើយប្រមាណហើយ4 10កូនណាមែនទេញោមណោះសូមលោកម្ចាស់មេត្តាអនុគ្រោះជួយខ្ញុំកណាហើយទៅជួយអីម៉េចឥឡូវយើងមើលទៅជួយអីម៉េចញោមអ្នកធ្វើបាបតើនរណាអ្នកជួយឥឡូវនេះអត់មានទេមែនទេញោមណោះអាជាលោកសង្ឃឧទាហរណ៍ណាញោមញោមកំពុងប្រព្រឹត្តបាបថ្មមិនអាចជួយញោមបានបើសិនជាថ្មជួយបានម្លោះព្រះសម្មាសម្ពុទ្ធប្រកាសជាជួយទេវទត្តហើយមិនបណ្ដោយឲ្យទេវទត្តពធរនីស្រូបទេមែនទេញោមទេវទត្តជាបងប្អូនជាដូនមួយព្រះអង្គផងទេវទត្តជាបងថ្លៃព្រះអង្គផងព្រះបាទសុពពុទ្ធជាឪក្មេងផងព្រះបាទសុពពុទ្ធជាមីផងតែមើលបណ្ដោយឲ្យពធរនីស្រូបព្រះមិនក៏ជួយថាជួយវាមិនបាននរណាធ្វើនៅនឹងអ្នកទទួលមែនមែនញោមនរណាហូបនៅនឹងឆ្អែតនរណាធ្វើនៅនឹងទទួលមានអីទៅខុសគ្នាយើងមើលបនផលសជាញាតផៅបាបផលខ្មៅបោសម្រុកជីវិតសោយផលទុកឬសុខលំបាកសរណប់កើតពីកម្មដាំស្វាយបេះស្វាយដោយខ្លួនឯងដាំស្លែងបេះស្លែងជាប្រចាំបេះផ្លែពីដើមដោយខ្លួនដាំផលកើតពីកម្មដោយខ្លួនធ្វើហើយដាំស្វាយមិនដែលចេញមកល្ហុងណ៎ញោមណ៎ទីញោមធ្វើបាបមិនប្រងឲ្យណាគេជួយមិនបានទេមែនទេញោមអញ្ចឹងនាងនឹងសមហើយនៅប្រែតនឹងសិនទៀតទៅថ្មមិនដឹងទេញោមទៅមកលោកថាអញ្ចឹងថ្មមិនដឹងជួយញោមមិនទេដោយអំណាចនៃកម្មនឹងនឹងទៅនៅរាល់ថ្ងៃនឹងញោមកូនកើតមក7ព្រឹកស៊ីខ្ទេចល្ងាចស៊ីខ្ទេចយើងគិតមើលនេះគ្រាន់តែបាបមិនតិចទេកើតអំណាចនៃតោសៈបាបប៉ុណ្ណេះមិនទាន់អស់ទេនៅមានបាបច្រើនទៀតមែនទេញោមច្រើនណាចឹងជាមុខសញ្ញាប្រែតហើយណាញោមណាកណ្ដាប៉ុណ្ណឹងប្រែតឯងអានឹងស្បត់ណាញោមស្បត់ឲ្យខឹងខ្លះសម្លាប់ខ្លះហើយនៅមានរឿងច្រើនទៀតទៅប្រែតដូចយប់ថ្មឥឡូវញោមទៅវិញបើយប់មិនបានមកញោមចាំស្ដាប់តាមពេចណាញោមណាញោមណាដែលអត់បានមកញោមស្ដាប់ទៅវិញចាំមើលដឹងរឿងប្រែតអីខ្លះហើយពូបបាក់ហៅគ្នាជុំដល់ថ្ងៃសៅរ៍អាទិត្យចឹងឯងមែនទេញោមសើរវល់អញ្ចឹងពេលមុនសម្រានឯងមើលជួនកកដាភេកទៅអឺអញមើលលោកនឹងគេទេសពីអីទៀតណោះឬមើលវត្តឥសានមានជ័យអញ្ចឹងណាញោមហើយស្ដាប់មកអូប្រែទៀតណាប្រែប្រែយុមិញប្រែអីគេប្រែយុមិញញោមអ្នកស្ដាប់ប្រែកោថាប្រែតអហើយគេប្រែតនឹងមិនដែរធ្វើកម្មអីសឡុតលោកអ្មិចអ្មិចនោះហើយនឹងហើយមានទ្រពកំណាញ់មិនធ្វើទៀនមិនចាំមេដាបេដាមិនអញ្ចឹងហ៎មិនប្រែតឯញោមហ៎មែនឯញោមអញ្ចឹងលោកពីរអង្គនឹងលោកតាអាត្មាជួយញោមបានទេព្រោះញោមធ្វើកម្មតែខ្លួនឯងរំលែងសៅម៉ងដល់ខ្លួនឯងអញ្ចឹងគ្រាន់តែបានមកពោលប៉ុណ្ណឹងហើយលោកនិមន្តទៅទៀតទៅទុកវេទនានៅដដែលតែបើសិនជាទៅបរិតតតោបច្ចិវិកប្រែតនោះញាតទាំងឡាយនឹងធ្វើឲ្យរួចអត្តភាពដូចសានវាសីប្រែតរឿងសានវាសីពីម្សិលមិញអញ្ចឹងតែបើសិនជាទៅប្រែតដោយកម្មធ្ងន់មិនមែនញាតមិនមានញាតណាធ្វើឲ្យនៅនឹងរហូតដល់អស់កម្មបានរួចអញ្ចឹងញោមយើងត្រូវប្រយ័ត្នថាមកមនុស្សឲ្យធ្វើម៉េចកុំឲ្យ
កុំឲ្យធ្លាក់ទៅវិញណាញោមណាការពារខ្លួនណាញោមណាការពារខ្លួនមកមនុស្សហើយកុំឲ្យទៅវិញក្រុមមនុស្សអន់ណាមែនទេញោមណាហើយមកមនុស្សមានពេលសក់គ្រប់ឃើញទេសិលក៏បានធ្វើទៀនក៏បានធ្វើហើយឥឡូវនេះស្រួលណាទូមិនបានមកដល់វត្តនៅផ្ទះក៏ធ្វើសេចក្តីល្អបានមែនទេញោមណាធ្វើចិត្តឲ្យត្រជាក់មិនមានតោសៈក្រេវក្រោតធ្វើចិត្តឲ្យតែល្អហើយស្ដាប់ធម៌ក៏បានធ្វើទៀនអីអាចធ្វើទៅបានចង់ធ្វើនៅណេះក៏បានទៅធ្វើនៅស្រុកខ្មែរក៏បានស្រួលមកចប់ប៉ិនអាសាគិតលោកនៅវត្តផងបើនៅតែផ្ទះលោកអត់បាយហើយអាសាគិតអីចឹងណាញោមនេះមិនមែនជាគៀងកោទេបើថាលោកឆានបាយមិនមែនឆានដុំថ្មទេណាញោមបើមែនទេញោមណាញោមណាហ្នឹងហើយអញ្ចឹងរឿងហ្នឹងវាមានប្រមាណប៉ុណ្ណឹងវាម៉ោង11ល្មមហើយក៏នៅនឹងដដែលទៅនាងនឹងអត់ទៅណាទេនេះគាត់ប្រាប់ញោមថាសេចក្តីទុកនៅណាធ្វើអ្នកនឹងទទួលណាញោមណាសែបគប់អ្នកល្អល្អសែបគប់អ្នកអាក្រក់ដូចក្តាមទៅសែបគប់កែបអញ្ចឹងឯងនៅសុខស្រាប់តែនាំទុកមកឲ្យឯងឯងអត់ដឹងរឿងសោះឃើញទេញោមណាហើយមិនមែនងាប់តែកង្កែបឯងក៏ងាប់ជាមួយអញ្ចឹងការសែបគប់មនុស្សពេលខ្លះសែបគប់ទៅវាសោកពេលខ្លះសែបគប់ទៅអន្តរាយទាំងខ្លួនហើយទ្រព្យសម្បត្តិទៀតមែនមែនញោមអញ្ចឹងចប់ប៉ុណ្្នឹងហើយព្រោះម៉ោង11ហើយតានេះនឹងចាស់រឹមលើកនេះកាឲ្យមើលទៀតឡើយមានចំណុចលើសលួសខ្វះខាតយ៉ាងណាញោមញាតខន្តីអភ័យទោសទាំងអស់គ្នាទាំងញោមនៅនេះហើយទាំងញោមអ្នកស្ដាប់តាមរយៈការផ្សាយបន្តផ្ទាល់ក្នុងเพจនេះផងព្រោះហើយសូមលើកបុណ្យកុសលប្រគេនប្រគុណចាស់ជួនញាតញោមទាំងអស់គ្នាសម្រាប់វេនទី5នេះហើយក៏ដូចជាពុទ្ធបរិស័ទទាំងអស់ទូទាំងប្រទេសកម្ពុជានិងញាតិញោមបានស្ដាប់ទស្សនាទាំងអស់គ្នាទូទាំងពិភពលោកសូមស្ពប់សុខចម្រើនកើតមានដល់ញាតិញោមទាំងអស់គ្នាសូមអនុមោទនាអយ៉ាងសង្ឃពេលអ្នកសម្បត្តិធម្មទេសនាចប់ប៉ុណ្ណេះអេវ៉ាំង